របៀបប្រើប្រាស់ម៉ាស៊ីនព្រីនប៉ុនបាតដៃមិនប្រើទឹកថ្នាំ Nimbot D11H ដើម្បីចាប់ផ្ដើមប្រើប្រាស់ជំហានដំបូងគឺការដាក់ក្រដាសអ្នកគ្រាន់តែបើកគម្របម៉ាស៊ីនរួចដាក់ដុំក្រដាស label ចូលទៅក្នុងនោះចំណុចដែលសំខាន់បំផុតគឺដាក់ផ្ទៃក្រដាសបែរចេញមកខាងក្រៅរួចទាញវាឲ្យលយចេញក្រៅបន្តិចទើបបិទគម្របវាឲ្យណែនបន្តមកទៀតអ្នកត្រូវសង្កត់លើប៊ូតុង power ឲ្យជាប់មួយសន្ទុះរហូតដល់ម៉ាស៊ីនបញ្ចេញសំឡេងបញ្ជាក់ថាវាបានដំណើរការហើយបន្ទាប់មកយើងយកទូរស័ព្ទដៃចូលទៅកាន់ App Store ឬក៏ Play Store ដើម្បីទាញយកកម្មវិធីដែលមានឈ្មោះថា Nimbot នៅពេលដែលដំឡើងកម្មវិធីរួចសូមបើក Bluetooth លើទូរស័ព្ទដៃឬចូលទៅកាន់ App អ្វីដែលកាន់តែពិសេសបំផុតរបស់ App Nimbot គឺយើងអាចផ្លាស់ប្ដូរពីភាសាអង់គ្លេសទៅកាន់ភាសាខ្មែរបានយ៉ាងងាយស្រួលដើម្បីផ្លាស់ប្ដូរភាសាយើងគ្រាន់តែចុចលើពាក្យមីក្រោមខាងស្ដាំដៃបន្ទាប់មករកមើលពាក្យថា Setting ដែលមានរូបដូចខាងក្រោមបន្ទាប់មកទៀតយើងចុចពាក្យថា Switch Language រួចអោសចុះមកក្រោមរកពាក្យថាខ្មែរភាសាខ្មែររួចចុចពីលើពាក្យហ្នឹងជាការស្រេចបន្ទាប់មកទៀតយើងគ្រាន់តែចុចលើប៊ូតុង Connect វានឹងស្វែងរកម៉ាស៊ីនដោយស្វ័យប្រវត្តិនៅក្នុង App របស់ Nimbot គឺមាន font អក្សរខ្មែរស្អាតៗជាច្រើនប្រភេទមិនថាអ្នកចង់ផ្លាស់ប្ដូរ font style រូបភាព logo ឬបង្កើត barcode និង QR code គឺធ្វើបានតាមចំណង់ចំណូលចិត្តនៅពេលដែលអ្នក design ឬរាល់គ្រាន់តែចុចលើប៊ូតុង print នោះម៉ាស៊ីនវានឹងបញ្ចេញក្រដាស label មកភ្លាមៗតែម្ដងម៉ាស៊ីននេះបានប្រើប្រាស់បច្ចេកវិទ្យា print កម្ដៅដែលជួយឲ្យអ្នកចំណេញថវិកានិងមិនចាំបាច់ចំណាយលើទឹកថ្នាំសូម្បីតែមួយដំណក់ចំពោះគុណភាពវិញក្រដាស label របស់ Nimbot គឺមានភាពស្វិតខ្លាំងនិងមិនងាយរហែកអ្វីដែលកាន់តែពិសេសបំផុតគឺវាមានសមត្ថភាពមិនជ្រាបទឹក waterproof ថែមទៀតផងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ទៅលើម៉ាស៊ីន print មិនប្រើទឹកថ្នាំនេះយកទៅប្រើប្រាស់បងប្អូនអាចតាក់ទងទៅកាន់ Telegram លេខ086 312 077 ឬក៏អាចតាក់ទងទៅកាន់ Facebook Page ដូចជា Techbox Creator Hub និង Nimbot Cambodia